តម្លៃហាងឆេងមាសបានស្ទុះងើបឡើងថ្លៃមកវិញកាលពីយប់មិញនេះបន្ទាប់ពីមតិយោបល់របស់លោក Kevin Warsh ក៏ដូចជាការធ្លាក់ចុះនៃវិស័យការងារនៅក្នុងវិស័យឯកជនជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាសូមស្វាគមន៍មកការវិភាគតម្លៃហាងឆេងមាសប្រចាំថ្ងៃព្រហស្បតិ៍ទី2ខែកក្កដាឆ្នាំ2026យើងឃើញថាតម្លៃហាងឆេងមាសកាលពីយប់មិញនេះគឺមានការស្ទុះងើបឡើងទៅខ្លាំងទៅដល់កម្រិតប្រមាណជា4115ដុល្លារក្នុងមួយអោនឬក៏ប្រមាណជា4837ដុល្លារក្នុងមួយតម្លឹងហើយការងើបឡើងថ្លៃនេះគឺដោយសារតែការចេញផ្សាយនៅទិន្នន័យការងារដែលមិនរាប់បញ្ចូលវិស័យកសិកម្មទៅក្នុងវិស័យឯកជនបាទមានការធ្លាក់ចុះទាបជាងការព្យាករណ៍បាទធ្លាក់ចុះខ្លាំងណាហើយស្របពេលជាមួយលោក Kevin Warsh គាត់ឡើងធ្វើសន្ទរកថានៅក្នុងកិច្ចប្រជុំនៃធនាគារអាធំធំណាចឹងគាត់បានបង្ហាញអំពីសញ្ញានៃការធូរស្រាលជាងមុនដែលជំរុញឲ្យមានការធ្លាក់ចុះយ៉ាងគំហុកនៃផលទុនមូលបត្របំណុលអាមេរិកហើយតម្លៃប្រាក់ដុល្លារនេះក៏មានការធ្លាក់ចុះខ្លាំងផងដែរបាទអញ្ចឹងមាសគឺមានការស្ទុះងើបឡើងខ្លាំងកាលពីយប់មិញឥឡូវយើងមកមើលតម្លៃហាងឆេងមាសនៅក្នុងព្រឹកនេះទាំងអស់គ្នាចង់ដឹងថាតើនឹងមានបំរែបំរួលបែបណាបន្តព្រោះបន្ទាប់ពីមានការកើនឡើងខ្លាំងហើយក៏មានការថមថយតម្លៃមកវិញផងដែរអញ្ចឹងសម្រាប់មាសនៅក្នុងថ្ងៃនេះយើងឃើញថាមាសគឺវាបានបំបែកផ្លាស់ប្ដូរទិសដៅហើយបងប្អូនផ្លាស់ប្ដូរពីទិសដៅធ្លាក់ចុះបាទនេះទិសដៅធ្លាក់ចុះទិសដៅចាស់វាឥឡូវបង្កើតជាទិសដៅឡើងមកវិញហើយបាទអញ្ចឹងសម្រាប់មាសនៅក្នុងថ្ងៃនេះខ្ញុំបានគូបង្ហាញពីតំបន់ដែលយើងអាចចូលផ្សារបានដែរអញ្ចឹងនៅក្នុងថ្ងៃនេះបើយើងនិយាយពីតំបន់ចូលផ្សារគឺក្នុងតំបន់បច្ចុប្បន្ននឹងឯងបងប្អូនចន្លោះពី4020មក4035ដុល្លារក្នុងមួយអោនតំបន់នេះគឺជាតំបន់ដែលអាចធ្វើការទិញឡើងបានហើយមុននេះក៏ខ្ញុំឲ្យធ្វើការទិញឡើងដែរអញ្ចឹងតំបន់នេះខ្ញុំសូមដាក់តំបន់ទិញបាទ4020ទៅ4035ដុល្លារក្នុងមួយអោនបាទនេះគឺជាតំបន់ទិញឡើងអញ្ចឹងគោលដៅវានឹងឡើងទៅកម្រិតខាងលើនេះវិញបាទអញ្ចឹងកម្រិតខ្ពស់បើសិនជាវាឡើងមកបងប្អូនឃើញនេះកម្រិតខ្ពស់4096ដុល្លារក្នុងមួយអោនឬក៏4934ដុល្លារក្នុងមួយតម្លឹងតំបន់នេះគឺជាតំបន់ខ្ពស់នៅក្នុងព្រឹកនេះហើយក៏ជាគេហៅថាតំបន់គោលដៅដែលយើងបិទយកផលចំណេញវគ្គទី1ដែរអញ្ចឹងមាសបើសិនជាបំបែកតំបន់ហ្នឹងអាចទៅលើយ៉ាងខ្លាំងណានឹងឈានទៅដល់កម្រិតតំបន់ខ្ពស់ទី2បាទកម្រិត4145ឬក៏ប្រមាណជា4993ដុល្លារក្នុងមួយតម្លឹងមកដល់តំបន់ហ្នឹងហើយមាសកាលណាបុកដាច់កម្រិតខ្ពស់ទី1ហើយតំបន់ទី1ហើយបាទគោលដៅបន្ទាប់គឺទៅកម្រិតខ្ពស់ទី2ឬក៏កម្រិតខ្ពស់ទី3តែម្ដងបាទចឹងកម្រិតខ្ពស់ទី3យើងនៅ4215ដុល្លារក្នុងមួយអោនឬក៏ប្រមាណជា5078ដុល្លារក្នុងមួយតម្លឹងអញ្ចឹងសម្រាប់កម្រិតខ្ពស់របស់យើងមាន3ហ្នឹងក្នុងករណីមួយទៀតបងប្អូនបើសិនជាមាសស្រាប់តែអត់តន់ឡើងទេស្រាប់ធ្លាក់ចុះមកបុកដាច់កម្រិត4020បាទអញ្ចឹងវាក៏អាចនឹងមានលទ្ធភាពមកខាងក្រោមវិញដែរដែលកម្រិតទៀបនៅក្នុងថ្ងៃនេះគឺនៅកម្រិតខាងក្រោមនេះបងប្អូន3959ដុល្លារក្នុងមួយអោនឬក៏ប្រមាណជា4769ដុល្លារក្នុងមួយតម្លឹងបាទអានឹងគឺជាតំបន់ទៀបរបស់វានៅក្នុងថ្ងៃនេះជាតំបន់បន្ទាប់ណាអញ្ចឹងខ្ញុំសូមគូសតំបន់ទៀបតែពីរតំបន់ហ្នឹងទេបាទអញ្ចឹងដោយសារមាសវាបានផ្លាស់ប្ដូរទិសដៅអញ្ចឹងហើយបានជាខ្ញុំ recommend ឲ្យបងប្អូនធ្វើការទិញឡើងសម្រាប់ការលក់ចោះគួរមានការប្រុងប្រយ័ត្នបន្តិចបាទចាំមើលមានសញ្ញា confirm គ្រប់គ្រាន់តែយ៉ាងណាមិញសម្រាប់មាសបាទជានៅក្នុងថ្ងៃនេះអាចនឹងប្រែប្រួលក្នុងចន្លោះនេះច្រើនបាទចន្លោះពីតំបន់ទិញបច្ចុប្បន្នហ្នឹងទៅកម្រិតខ្ពស់ទី1ដោយសារយប់នេះមានព័ត៌មានធំតាក់ទងជាមួយនឹងព័ត៌មានការងារបាទ Non-Farm Payroll តែជាទូទៅចេញផ្សាយថ្ងៃសុក្រតែថ្ងៃនេះគឺថ្ងៃពហុដោយសារថ្ងៃស្អែកជាថ្ងៃឈប់សម្រាកនៅអាមេរិកនឹងជាអត្តពលខ្លាំងមែនតើព័ត៌មានក្នុងយប់នេះបើសិនជាព័ត៌មានល្អបាទមាសអាចនឹងរងសម្ពាធធ្លាក់ចុះប៉ុន្តែបើសិនជាព័ត៌មានអត់ល្អបាទតំណែងការងារបង្ហាញថាសេដ្ឋកិច្ចអាមេរិកបង្កើតការងារបានតិចអានឹងវាអាចនឹងវិជ្ជមានសម្រាប់មាសអាចនឹងរុញឲ្យមាសឡើងថ្លៃខ្លាំងហើយរុញឲ្យតម្លៃប្រាក់ដុល្លារមានការធ្លាក់ចុះដែរបាទអញ្ចឹងសម្រាប់ការវិភាគរបស់ខ្ញុំនៅក្នុងថ្ងៃនេះមានប៉ុណ្ណឹងមានអីប្រែប្រួលខ្ញុំនឹង update ចូលក្នុងក្រុមរបស់យើងបាទសម្រាប់បងប្អូនដែលចង់បើកគណនីកក់ហាងឆេងទិញមាសឡើងអីបងប្អូនអាចតាក់ទងមកបានដូចគ្នាតាមរយៈលេខទូរស័ព្ទ011 699និង802បាទចឹងខ្ញុំបាទសូមអរគុណសូមគោរពលា បើគណនីទិញលក់ហាងឆេងមាសឥឡូវនេះលោកអ្នកនឹងទទួលបានការបណ្ដុះបណ្ដាលនិងការប្រឹក្សាពីអ្នកជំនាញព្រមទាំងក្លាយជាសមាជិកនៅក្នុង Channel VIP ដែលគិតថ្លៃ។